ជំពូកទី18ស្ដេចឡាមូនៃស្មានថាអាម៉ូនជាព្រះវិញ្ញាណដ៏មហិមាអាម៉ូនបង្រៀនស្ដេចអំពីការបង្កបង្កើតអំពីទំនាក់ទំនង់នៃព្រះជាមួយនឹងមនុស្សនិងអំពីការប្រុសលោះដែលនឹងមកតាមរយៈព្រះគ្រីស្ទឡាមូនៃជឿឲ្យដួលទៅលើដីហាក់ដូចជាសគុតប្រមាណជាឆ្នាំ90 មុនគ្រឹះសក្ការៈហើយហេតុការបានកាត់ឡើងថាស្ដេចឡាមូនៃបានបញ្ជាឲ្យពួកអ្នកបំរើត្រង់ឈរធ្វើបន្ទាល់នៅការទាំងអស់ដែលគេបានឃើញអំពីរឿងនេះហើយពួកគេទាំងអស់គ្នាបានធ្វើបន្ទាល់ចប់នៅអវ័យអវ័យដែលគេបានឃើញហើយនោះត្រង់បានដឹងអំពីការស្មោះត្រង់របស់អាមូនក្នុងការថែរក្សាវងជៀមរបស់ត្រង់ព្រមទាំងអំណាចដ៏ខ្លាំងរបស់លោកក្នុងការតតាំង នៅពួកដែលរកសម្លាប់លោកចៅទ្រុងក៏មានសេចក្តីអស្ចារ្យជាខ្លាំងហើយមានបន្ទូថាប្រកាសណាស់នេះមិនមែនជាមនុស្សធម្មតាទេមើចតើនេះមិនមែនជាព្រះវិញ្ញាណដ៏មហិមាដែលដាក់ទោសដល់ធមមកលើប្រជាជននេះមកពីអំពើខាតកម្មរបស់គេទេឬហើយពួកគេឆ្លើយទូទៅស្ដាច់ថាយើងខ្ញុំមិនដឹងថាអ្នកនេះជាព្រះវិញ្ញាណដ៏មហិមាឬជាមនុស្សទេប៉ុន្តែយើងខ្ញុំ ដឹងតែប៉ុនេះថាមនុស្សនេះមិនអាចត្រូវសត្រូវរបស់ស្ដាច់សម្លាប់បានឡើយហើយពួកគេក៏មិនអាចបង្អាក់ហ្វុងជាមរបស់ស្ដាច់បានដែរនៅពេលលោកនៅជាមួយនឹងយើងខ្ញុំមកពីការចំនាញនិងកម្លាំងដ៏មហិមារបស់លោកហេតុដូច្នេះហើយយើងខ្ញុំដឹងថាលោកជាមិត្តរបស់ស្ដាច់មួយហើយឥឡូវនេះឱពេរីជាអើយយើងខ្ញុំមិនជឿថាមនុស្សនេះមានអំណាចដល់ខ្លាំងបែបនេះឡើយ ព្រោះយើងខ្ញុំដឹងថាលោកមិនអាចត្រូវគេសម្លាប់បានទេហើយឥឡូវនេះការស្ដេចបានលឺពាក្យទាំងនេះរួចហើយនោះត្រង់ក៏មានបន្ទូទៅគេថាឥឡូវនេះយើងដឹងថានេះគឺជាព្រះវិញ្ញាណដ៏មហិមាមែនហើយលោកបានចោះមកក្នុងពេលនេះដើម្បីរក្សាជីវិតអ្នករស់គ្នាដើម្បីកុំឲ្យយើងសម្លាប់អ្នកដូចយើងបានសម្លាប់បងប្អូនអ្នកមុនមុនមកឥឡូវនេះនេះគឺជាព្រះវិញ្ញាណដ៏មហិមា ដែលពួកអឯកោរបស់យើងឆ្លោះបាននិយាយមកនោះហើយឥឡូវនេះនេះគឺជាស្នាប់របស់ឡាមោណៃដែលត្រង់បានទទួលពីបៃដាត្រង់ថាមានព្រះវិញ្ញាណដ៏មហិមាមួយទោះបីពួកគេជឿដល់ព្រះវិញ្ញាណដ៏មហិមាក្ដីគង់តែគេបានកាត់ស្ម័ណថាអវ័យអវ័យដែលគេធ្វើគឺត្រូវទាំងអស់ទោះជាយ៉ាងណាក៏ដោយគង់តែឡាមោណៃបានចាប់ដើមខ្លាចជាខ្លាំងដែរព្រោះខ្លាចក្រែងត្រង់ បានធ្វើខុសក្នុងការប្រហារពួកអ្នកបម្រើរបស់ទ្រង់ព្រោះទ្រង់បានសម្រាប់ពួកគេជាចរើនមកហើយពីព្រោះបងប្អូនគេបានធ្វើឲ្យហ្វុងជាមបែកខ្ញែកនៅខាងលိုင်းទឹកម្លោះហើយមកវិហ្វុងជាមរបស់គេត្រូវបានបែកខ្ញែកទៅពួកគេត្រូវស្លាប់អែលលើនេះនេះគឺជាសំណាប់របស់ពួកឡេមិនដែលឈរនៅក្បែរតាក់ស៊ីប៊ូសដើម្បីដេញបងើហ្វុងជាមរបស់ប្រជាជនដើម្បីគេអាចគៀងជាម ដែលរត់បាយខ្ញែកនោះទៅដីរបស់គេនោះគឺជារបៀបផ្លន់មួយរបស់គេដែរហើយហេតុការបានកើតឡើងថាស្ដេចឡាម onnay បានសួរទៅពួកអ្នកបម្រើរបស់ទ្រង់ថាតើអ្នកដែលមានអំណាចដល់មហិមានេះនៅឯណាហើយពួកគេបានទូទៅទ្រង់ថាមើលចុះអ្នកនោះកំពុងតែឲ្យស្មៅដល់សេះទាំងឡាយរបស់ទ្រង់ឥឡូវនេះស្ដេចបានប្រើពួកអ្នកបម្រើរបស់ទ្រង់ មុនពេលដែលគេនាំវង់ជាមទៅហកទឹកថាពួកគេត្រូវតែរៀបចំសេះនិងរៀបចំរត់ទាំងឡាយរបស់ត្រង់ហើយនាំត្រង់ទៅដែនដីនី្វៃព្រោះមានការជប់លៀងមួយយ៉ាងធំនៅដែនដីនី្វៃដែលបានធ្វើឡើងដោយបេដារបស់ឡាមូនៃគឺជាស្ដេចលើដែនដីដើមឥឡូវនេះការដែលស្ដេចឡាមូនៃបានលើថាអៅមុនក៏កំពុងតែរៀបចំសេះនិងរៀបចំរត់ទាំងឡាយរបស់ត្រង់ រងក៏កាន់តែមានសេចក្តីអស់ចាមកពីចិត្តស្មោះត្រង់របស់អាមុនដែលមានបន្ទូថាប្រកាសជាគ្មានអ្នកបម្រើរបស់យើងណាមួយដែលមានចិត្តស្មោះត្រង់ដូចបរិះនេះសោះព្រោះគាត់ចាំបញ្ជីរបស់យើងຕົកទាំងអស់ហើយក៏អនុវត្តតាមបញ្ជីទាំងនោះដែរអែលូនីយើងដឹងប្រកាសថានេះគឺជាព្រះវិញ្ញាណដ៏មហិមានោះមែនហើយយើងចង់ឲ្យគាត់មកជួបនឹងយើងតែយើងមិនហ៊ានសោះ ហើយហេតុការបានកើតឡើងថាកាលដែរអាមនបានរៀបចំស្ះនិងរៀបរត់ទាំងឡាយរួចស្អាតសម្រាប់ស្ដាច់និងពួកអ្នកបំរើទ្រងហើយនោះលោកបានចូលទៅកွာស្ដាច់ហើយលោកបានឃើញទឹកមុខរបស់ស្ដាច់ផ្លាស់ប្ដូរហេតុដូចនេះហើយបានជិះលោកបំរុងនិងវល់ចេញពីវត្តមានរបស់ទ្រងហើយអ្នកបំរើម្នាក់របស់ស្ដាច់បាននិយាយទៅលោកថារាបាណាប្រែថាស្ដាច់ដ៏ធំឬอาด ாம் ដោយចាត់ទុកថាស្ដេចរបស់គេមានអនុភាពម្លោះហើយអ្នកនោះនិយាយទៅលោកថារាបាណាស្ដេចចង់ឲ្យអ្នកនៅទីនេះហេតុដូច្នេះហើយអើមុនបានបែរទៅរកស្ដេចហើយទូទៅកាន់ទ្រងថាអោបេរីជាអើយតើប្រអងចង់ឲ្យទូបង្គំធ្វើអអ្វីថ្លៃហើយស្ដេចពួកបានឆ្លើយតបនឹងលោកសោះអស់រយៈពេលមួយ மாதம் តាម month របស់ពួកគេ ព <laughs> ្រោះត្រង់មិនដឹងជានិយាយជាមួយនឹងលោកដូចមួយដេចទេហើយហេតុការបានកើតឡើងថាអាមមនបានទូទៅការទ្រង់ទីថាតើព្រះអង្គចង់ឲ្យទូបង្គំធ្វើអ្វីតែស្ដាច់ក៏នៅតែមិនឆ្លាយតបនឹងលោកទៀតឡើយហើយហេតុការបានកើតឡើងថាអាមមនបានពុះពេញទៅដោយព្រះវិញ្ញាណនៃព្រះហេតុដូច្នេះហើយទើបលោកយល់គណិតរបស់ស្ដាច់ហើយលោកបានទូទៅទ្រង់ថាតើពីព្រោះត្រង់បានលឺថា ទូបង្គុំបានការពីអ្នកបម្រើរបស់ទ្រង់និងវង់ជាមរបស់ទ្រង់ហើយបានសម្រាប់ពួកគេចំនួន7អ្នកដោយខ្សែដង្ហក់និងដាវហើយបានកាត់ផ្ដាច់ដៃរបស់អ្នកឯទៀតដើម្បីការពីវង់ជាមនឹងពួកអ្នកបម្រើរបស់ទ្រង់មើចតើការនេះឬដែលបណ្ដាលឲ្យទ្រង់ឆ្ងល់ទូបង្គុំសូមទូសួរទ្រង់តើអ្វីទៅដែលធ្វើឲ្យទ្រង់ឆ្ងល់ដល់ខាងបែបនេះមើច ទូបង្គុំជាមនុស្សទេតាហើយជាអ្នកបម្រើរបស់ទ្រង់ហើយដូចនេះហើយទូជាទ្រង់ចង់ឲ្យទូបង្គុំធ្វើអ្វីក៏ដោយឲ្យតែជាការត្រូវគង់តែទូបង្គុំនឹងធ្វើទាំងអោះឯលើនេះកាលដែលស្ដាច់បានលឺពីទៀតនេះហើយទ្រង់ក៏កាន់តែឆ្ងល់ឡើងទៀតព្រោះទ្រង់ឃើញថាអើមុនអាចយល់គណិតរបស់ទ្រង់តែទូជាយ៉ាងនេះក៏ដោយគង់តែស្ដាច់ឡាមូនៃបានបើកព្រះអោដែរ ហើយមានបន្ទូលទៅលោកថាតើលោកជាអ្នកណាតើលោកជាព្រះវិញ្ញាណដ៏មហិមាដែលជ្រាបរឿងទាំងអស់នោះឬអីអមុនបានឆ្លើយហើយទូលទៅត្រង់ថាទេទូបង្គំមិនមែនទេហើយស្ដេចមានបន្ទូលថាមដេចក៏លោកជ្រាបគំនិតដែលនៅក្នុងចិត្តយើងបានចូលនិយាយដៅខ្លាហានហើយប្រាប់យើងអំពីរឿងទាំងនេះចុះហើយចូលប្រាប់យើងផងថាតើដោយអំណាចអ្វី ដែលលោកបានសម្រាប់ហើយកាត់ដៃបងប្អូនដែលបានបង្អល់ហ្វុងជៀមរបស់យើងនោះហើយឥឡូវនេះបើសិនជាលោកប្រាប់យើងអំពីរឿងទាំងនេះនោះលោកចង់បានអ្វីក៏យើងឲ្យដែរហើយប្រសិនបើជាការចាំបាច់យើងនឹងការពារលោកដោយពលតបរបស់យើងតែយើងដឹងថាលោកមានអំណាចជាងអស់ទាំងពលតបរបស់យើងទៅទៀតក៏ប៉ុន្តែទោះជាអ្វីក៏ដែរដែលលោកចង់បានពីយើងក៏យើងនឹងឲ្យលោកដែរ ឥឡូវនេះអាមុនជាមនុស្សឆ្លៃវៃតែមិនបៀតបៀនអ្នកណាឡើយនោះលោកបានទូលទៅឡាមអណៃថាតើព្រះអង្គនឹងស្ដាប់តាមពាកសំដីរបស់ទូបង្គំទេបើមិនជាទូបង្គំប្រាប់ព្រះអង្គថាដោយអំណាចអ្វីដែលទូបង្គំបានធ្វើការទាំងនេះនេះហើយគឺការដែលទូបង្គំចង់បានពីព្រះអង្គហើយសេចក្ដីបានឆ្លើយតបទៅលោកថាមែនហើយយើងនឹងជួពាកលោកទាំងអស់ហើយលើហេតុនេះ ទ្រង់ក៏បានជាប់ក្នុងកោលលបាយហើយឲ្យមុនបានចាប់ដើមទูลទៅត្រង់ដោយខ្លាហានហើយទูลត្រង់ថាតើព្រះអង្គជឿថាមានព្រះឬទេហើយទ្រង់បានឆ្លើយតបហើយមានបន្ទូលទៅលោកវិញថាយើងមិនដឹងថាពាក្យនេះមានន័យយ៉ាងណាទេហើយគណៈនោះឲ្យមុនបានទูลថាតើព្រះអង្គជឿថាមានព្រះវិញ្ញាណដ៏មហិមាមួយឬទេហើយទ្រង់បាននិយាយថាជឿ ហើយអាមុនបានពូថានេះហើយជាព្រះហើយអាមុនបានទូទៅត្រង់ទៀតថាតើព្រះអង្គជឿថាព្រះវិញ្ញាណដ៏មហិមានេះដែលជាព្រះបានបង្កើតរបស់សពសារពើដែលនៅលើឋានសួគ៌និងនៅលើផែនដីឬទេហើយត្រង់មានបន្ទូថាមែនហើយយើងជឿថាត្រង់បានបង្កើតរបស់សពសារពើនៅលើផែនដីតែយើងមិនដឹងថាឋានសួគ៌ជាអ្វីទេ ហើយអាមុនបានទូលទៅត្រង់ថាឋានសួគ៌គឺជាទីកន្លែងដែលព្រះនឹងពួកទេវតាបរិសុទ្ធទាំងអស់របស់ត្រង់កងនៅហើយស្តេចឡាមូនាយបាននិយាយថាតើនៅពីលើផែនដីឬហើយអាមុនបានទូលថាក្រាបទូលហើយត្រង់សំឡឹងចុះមកក្រោមទូតមើលកូនចៅមនុស្សទាំងអស់ហើយត្រង់ជ្រាបនៅគំនិតទាំងអស់និងបំណងទាំងអស់នៅក្នុងចិត្តព្រោះដោយព្រះហឫទ័យរបស់ត្រង់នោះហើយ ដែលរបស់សពសារពើត្រូវបានបងកាត់ឡើងចាប់តាំងពីដំបូងមកម្លេះហើយស្ដេចឡាមូណៃមានបន្ទូលថាយើងជឿការដែលលោកនិយាយទាំងអស់នេះចោះតើព្រះទ្រង់បានຈັດលោកឲ្យមកឬអមនបានទូទៅទ្រង់ថាទូបង្គំជាមនុស្សមនុស្សហើយកាលពីដំបូងឡើយមនុស្សត្រូវបានបងកាត់ឡើងតាមរូបភាពនៃព្រះហើយទូបង្គំក៏ត្រូវបានហៅដោយព្រះវិញ្ញាណដ៏បរិសុទ្ធរបស់ទ្រង់ ឲ្យមកបំរៀនពីការទាំងនេះដល់ប្រជាជននេះដើម្បីនាំឲ្យគេស្គាល់នូវអ្វីអ្វីដែលត្រឹមត្រូវហើយពិតហើយមួយភាគនៃព្រះវិញ្ញាណនេះគង់នៅក្នុងទូបង្គំដែលប្រទៀនដល់ទូបង្គំនៅដំរេះនិងអំណាចផងស្របតាមសេចក្តីជំនឿនិងបំណងរបស់ទូបង្គំដែលនៅក្នុងព្រះឥឡូវនេះកាលអម៉ូនបាននិយាយពីទៀតអង្អស់នេះចាប់អោះហើយនោះលោកក៏ចាប់ដើមនិយាយអំពីការបងកបង្ការលោកីយ៍ ប្រមទាំងការបង្កើតលោកអាដាមផងហើយបានប្រាប់ត្រង់ក្នុងការទាំងអស់អំពីការថ្្លាក់នៃមនុស្សហើយបាននិយាយសារឡើងវិញនឹងលាតត្រដាងនៅចំពោះត្រង់នៅបញ្ជីទាំងឡាយនិងប័តគម្ពីទាំងឡាយនៃប្រជាជនដែលបាននិយាយដោយពួកព្យាការីរហូតមកដល់ពេលដែលលីហៃជាឯកសាររបស់លោកបានចាក់ចេញពីក្រុងយេរូសាឡិមមកហើយលោកក៏បាននិយាយសារឡើងវិញឲ្យពួកគេស្ដាប់ ព <mí> ្រោះលោកនិយាយទៅស្ដេចនឹងពួកអ្នកបម្រើរបស់ទ្រង់ក្នុងការធ្វើដំណើរទាំងអស់របស់ពួកអាយជការលោកនៅក្នុងទីរ ਹਾਉ ស្ថានក្នុងការឈឺចាប់របស់គេដោយការស្រែកគ្លៀននិងទុករបស់គេជាដ้ามហើយលោកក៏បាននិយាយសារឡើងវិញប្រាប់ពួកគេអំពីការបះបោររបស់ឡេម៉ននិងឡេមយូលនិងកូនប្រុសប្រុសទាំងអស់របស់អ៊ីស្ម៉ាអែលដែរមានហើយគឺអត់ទាំងការបះបោររបស់ពួកគេ នោះលោកបានរៀបរាប់ប្រាប់គេហើយលោកបានអត្ថាធិប្បាយប្រាប់គេនៅបញ្ជីនិងបົດកម្ពីទាំងអស់ចាប់ពីពេល Daily Hay បានចាក់ចេញពីក្រុងយេរូសាឡិមរហូតមកដល់ពេលបច្ចុប្បន្ននេះប៉ុន្តែការនេះពុំតាន់អស់នៅឡើយទេព្រោះលោកបានអត្ថាធិប្បាយប្រាប់គេអំពីផែនការនៃសេចក្តីប្រោលនោះដែលត្រូវបានរៀបចំឡើងចាប់តាំងពីកំណត់លោកគេមកហើយលោកក៏បានប្រាប់គេឲ្យដឹង អម្ពីកាយៀងមកនៃព្រះគ្រឹះហើយលោកបានប្រាប់ឲ្យគេដឹងនៅកិច្ចការទាំងអស់នៃព្រះអង្គម្ចាស់ហើយហេតុការបានកើតឡើងថាបន្ទាប់ពីលោកបានប្រាប់រឿងអស់ទាំងនេះឲ្យបានអធិប្បាយរឿងទាំងនេះដល់ស្ដេចហើយនោះស្ដេចក៏ជឿតាមពាក្យទាំងអស់របស់លោកហើយទ្រង់បានចាប់ដើមអំពាវនាវដល់ព្រះអង្គម្ចាស់ថាអោព្រះអង្គម្ចាស់អើយសូមទ្រង់មានសេចក្តីមេត្តាករណា តាមសេចក្តីមេត្តាក ാരണ ដល់ប៉ូលីបោដែលត្រង់ធ្លាប់មាន10ប្រជាជននីហ្វៃមកលឺទូបង្គំនឹងប្រជាជនរបស់ទូបង្គំផងចុះហើយអែលូនីកាលត្រង់បានពោលដូច្នេះហើយនោះត្រង់ក៏ដួលចុះទៅលឺដីហាក់ដូចជាសគុតហើយហេតុការណ៍បังការឡើងថាពួកអ្នកបម្រើរបស់ត្រង់បានស aign ត្រង់ចូលទៅឲ្យអក្យមហេសីត្រង់ហើយបានដាក់ត្រង់ចុះនៅលឹករែហើយត្រង់បានផ្ទុំហាក់ដូចជាសគុត អររយៈពេល2ថ្ងៃនិង2យប់ហើយអក្យមហេសីទรงនិងពួកបត្រាទรงនិងពួកបត្រីទรงបានកាន់ទុកឲ្យទรงតាមរបៀបពួកលេមិនដោយទួញសោកចំពោះការបាត់បង់រូបទรง